ตรงนั้นมันตัวแกหาทางมาเจริญที่เลยด้วยเลยปีเลยไป Thank you.
say so. Bye bye. ប៉ាសិនជាមានឱកាសនៅក្នុងវគ្គ5ក្រុមចុងក្រោយហុចចង់បានរង្វាន់អ្វីមុនគេតោអេ
ខ្ញុំមកសើចក្នុងបាទល្អអង្គការស្ញាបានបាទអរគុណចំពោះតែបាទការជួយរបស់យើងដែលត្រៀមបាទចាំជួយជំនួយជាមួយតាមប្រាំក្រុមចុងក្រោយបាទសម្រាប់ប្រាំក្រុមនេះយើងនឹងទទួលស្នាមនឹងតាមបាទ